ពានឆ្លងស្ពានចូលក្នុង mall ចូលអីទៅណា Turn right at the កន្លែង traffic ហ្នឹង light ស្អាត to Las Vegas Boulevard. ដើរមួយថ្ងៃអត់ទាន់ ឡានចូលឲ្យចតឡានចតនៅតែចតនៅអីទៅណាមកចតនៅតែមិននេះ20រៀលអញ្ចឹងណា នេះស្អាត ហើយចំការដែលខ្លួនឯងមកព្រោះអាស្អីបើ នេះ អីមក mall គេឃើញ Palazzo ហ្នឹងហ្នឹងហើយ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 មកស៊ីសាផ្លេសអីដល់កន្លែងគេនេះណាកងមួយមួយ អានេះនឹងស្អីគេនេះអត់ខាងនេះ អាហ្នឹងអឺ គេគេទៅគេចង់ គីលីមួយចាតនេះកន្លែងសូទឹកសូអីគេទឹកក្រមទឹកអីហ្នឹង នេះគេដើរចេះម៉ាក់នេះនេះគេដើរតាម តាតាហ្នឹងទៅ ដើរលើស្ពានហ្នឹង ថ្ងៃអានេះហាតែតែឃើញលើចាំ ដើរទៅហ្នឹងមនុស្សដើរឃើញមែនចាំឆ្លងណល់ចាំអីស្មើនេះហើយនឹង10កន្លះហើយហ្នឹងបើនៅថាម៉ោង7 8ម៉ោង9អី មនុស្សច្រើន អូយ7 8ក្តៅ ម៉ោង9អី អាយ៉ា ក្តៅយ៉ាងនេះ ដៅតែពួកពួកហ្នឹងវាជាក្តៅស្រុកនេះវាមានចាញ់ក្តៅដូចយើង វាសុកវាចង់បានកម្ដៅ វាចង់បានកម្ដៅព្រោះតែស្រុកនេះទៅជាក់ដើររួច ហ្នឹងគេ